ឲ្យតម្លៃលើខ្លួនឯងការឲ្យតម្លៃលើខ្លួនឯងគឺជាអារម្មណ៍ដែលយើងមានចំពោះខ្លួនឯងតួយ៉ាងនៅពេលដែលមានអារម្មណ៍ល្អគឺក្នុងចិត្តហើយកិច្ចការរបស់យើងនឹងរីកចម្រើនហើយសម្ព័ន្ធភាពរបស់យើងក៏កាន់តែល្អប្រសើរឡើងទាំងនៅក្នុងផ្ទះទាំងកន្លែងធ្វើការដូច្នេះសួរថាតើយើងបង្កើតការឲ្យតម្លៃវិជ្ជមានចំពោះខ្លួនឯងដោយវិធីណាមជ្ឈបាយដែលល្អបំផុតគឺធ្វើអ្វីមួយដើម្បីឲ្យអ្នកដទៃព្រោះមនុស្សយើងមិនមែនរស់នៅក្នុងរនាំងដែលខ្វាំងចិត្តនោះទេដូច្នេះអ្វីដែលយើងធ្វើរមែងជាអតិពលទៅលើអ្នកដទៃហើយអ្វីដែលអ្នកដទៃធ្វើក៏រមែងជាអតិពលមកលើយើងវិញដែរគឺវាពាក់ព័ន្ធគ្នាទៅវិញទៅមកដោយហេតុនេះយើងត្រូវទទួលស្គាល់ថាយើងកំពុងតែចែកពន្លឺពិភពនេះឲ្យគ្នាទៅវិញទៅមកនេះហើយគឺជាការឲ្យតម្លៃលើខ្លួនឯងនោះដកថយពីឥទ្ធិពលអវិជ្ជមានចូលកុំឲ្យភាពអាក្រក់ជាន់ពលិចយើងចុះក្រោមបានឲ្យសោះចូលប្រញាប់រៀបចំខ្លួនចាក់ចេញពីវាដោយស្ងប់ស្ងៀមនិងដោយការទទួលខុសត្រូវប្រសិនបើយើងចេះតែបន្តនៅក្បែរវាយើងនឹងជៀសមិនផុតពីខ្លាចជាបនភឿនរបស់វានោះទេចូលប្រើការគិតបើយើងដឹងថាភ្លើងក្តៅហើយហេតុអ្វីក៏យើងនៅតែចង់លុះទៀតចាប់ផ្ដើមបង្កើតទម្លាប់វិជ្ជមានពេលព្រឹកឡើងត្រូវអាននឹងស្ដាប់រឿងវិជ្ជមានជាមុនសិនព្រោះបន្ទាប់ពីគេងលក់ស្កប់ស្កល់យើងនៅមានអារម្មណ៍ធូរស្បើយខួរក្បាលរបស់យើងនឹងទទួលផ្ទុកទិន្នន័យយ៉ាងនោះចូលក្នុងចិត្តបង្កើតបានទៅជាផ្នត់គំនិតពេលនោះយើងនឹងមានទម្លាប់ល្អជាមិនខានប៉ុន្តែដើម្បីធ្វើបែបនេះបានគឺយើងត្រូវការខិតខំប្រកបដោយស្មារតីខ្ពស់ដោយត្រូវតាំងចិត្តសាងទម្លាប់នឹងគំនិតវិជ្ជមាននេះជាប្រចាំរហូតដល់វាក្លាយទៅជាទម្លាប់ជឿថាអាចទៅរួចនេះគឺជាមូលដ្ឋានគ្រឹះដ៏ពិតប្រាកដមួយក្នុងការធ្វើអ្វីក៏ដោយយើងត្រូវតែមានជំនឿជាមុនសិនថាវាអាចទៅរួចព្រោះការជឿយ៉ាងដូច្នេះគឺជាការបង្កឡើងនៅក្នុងពន្លឺមួយដើម្បីឲ្យចិត្តចាប់ផ្ដើមរិះរកមជ្ឈបាយដើម្បីធ្វើវាមួយវិញទៀតបញ្ហានិងការលំបាកផ្សេងផ្សេងនឹងខ្លាចជារបបដែលអាចដោះស្រាយកែខាយបានលុះត្រាតែយើងជឿថាអាចទៅរួចបង្កើតគំនិតថ្មីជំរះចោលគំនិតចាស់ជាការពិតមនុស្សកម្រិតធម្មតាតែងតែប្រឆាំងនឹងគំនិតជឿនលឿនជានិច្ចតួយ៉ាងមនុស្សដែលចង់អភិរក្សស្ថានភាពបច្ចុប្បន្នតែងតែព្យាយាមទូមានថាមនុស្សមិនគួរទៅជ្រៀតជ្រែកក្នុងរឿងរបបធម្មជាតិនោះទេតែតាមពិតបើមនុស្សមិនសិក្សាស្រាវជ្រាវពីធម្មជាតិនោះទេអ្វីដែលធ្វើឲ្យមនុស្សមានភាពងាយស្រួលដូចសពថ្ងៃប្រកាសជាមិនអាចកើតមានបានឡើយត្រូវចាំថាគំនិតចាស់គឺប្រៀបដូចជាគម្របបិទចិត្តមិនឲ្យអ្វីគ្រប់យ៉ាងអាចរីកចម្រើនទៅបានដោយហេតុនេះយើងត្រូវបង្កើតគំនិតថ្មីជំរះចោលគំនិតចាស់ប្រឡែងកន្ទុយដោះលែងខ្លួនឯងឲ្យចាប់យកអ្វីដែលដោះលែងខ្លួនឯងឲ្យចាប់យកអ្វីដែលថ្មីថ្មីដែលសម្បូរបែបពេលនោះយើងប្រកាសជាដឹងថាជីវិតរបស់យើងពិតជាអស្ចារ្យរកទីបំផុតគ្មានធ្វើយ៉ាងណាឲ្យបានល្អជាងមុនជាទូទៅមនុស្សយើងគឺមិនអាចស្វែងយល់សពសារពើតាំងពីសក់ក្បាលរហូតដល់ចុងជើងឲ្យបានល្អឥតខ្ចោះនោះទេដូច្នេះវាតែងតែមានរឿងអ្វីដែលកែលម្អដោយគ្មានទីបញ្ចប់សម្រាប់អ្នកជោគជ័យ
គេយល់ច្បាស់ណាស់ថាបញ្ហានេះឲ្យគេខិតខំស្រាវជ្រាវរកវិធីធ្វើឲ្យបានល្អប្រសើរជាងមុនជារៀងរាល់ពេលរៀនសួរនិងស្ដាប់គេនិយាយក្នុងការជជែកពិភាក្សាគ្នាអ្នកគិតជ្រៅចាស់និយាយតិចស្ដាប់ច្រើនចំណែកអ្នកមិនសូវគិតតែសម្បោមតិកំពេចកំពកជាច្រើនយកមកបាយសាច់ឲ្យគេត្រូវចាំថាត្រជៀករបស់យើងគឺជាច្រកទ្វារសម្រាប់នាំចូលវត្ថុធាតុដើមផ្សេងៗដើម្បីបំពេញដល់គុណិតដែលអាចផ្លាស់ប្ដូរវត្ថុធាតុដើមទាំងនោះឲ្យក្លាយជាគុណិតវិជ្ជមានដូច្នេះយើងគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយព្រោះការនិយាយគឺជាការបង្រៀនចំណែកការស្ដាប់គឺជារៀនយ៉ាងណាមិញការនិយាយពំបានផ្ដល់ឲ្យយើងរៀនអ្វីទេប៉ុន្តែយើងអាចរៀនបានដោយគ្មានដែនកំណត់ពីការសួរនិងការស្ដាប់ដោយហេតុនេះចូលយកចិត្តទុកដាក់សួរដើម្បីឲ្យដឹងពីប្រតិកម្មនិងគំនិតផ្លៃៗរបស់អ្នកដទៃហើយយកចិត្តទុកដាក់ស្ដាប់ដើម្បីប្រមែប្រមូលអាហារដ៏មានរសជាតិមកបំពេញឲ្យគំនិតរបស់ខ្លួនបើកចិត្តវាជាការពិតណាស់ដែលថាមនុស្សមានគ្រូច្រើនតែងតែទទួលចំណេះដឹងច្រើនជាងអ្នកដែលមានគ្រូតិចហើយមនុស្សដែលស្គាល់គេច្រើនជាពិសេសស្គាល់មនុស្សឆ្លាតគេតែងតែមានបទពិសោធន៍ល្អល្អជាមនុស្សធម្មតាព្រោះគេអាចស្រូបយកវត្ថុធាតុដើមបានច្រើននោះឯងដោយហេតុនេះចូលបើកចិត្តទទួលយកគំនិតគ្រប់ប្រភេទទោះជាល្អឬអាក្រក់ព្រោះក្នុងសង្គមលោកយើងនេះគឺមានមនុស្សគ្រប់ប្រភេទដែលយើងត្រូវធ្វើការសិក្សាស្វែងយល់គិតតែរឿងឈ្នះកុំគិតពីរឿងចាញ់ទោះបីជារឿងការងាររឿងគ្រួសារឬរឿងអ្វីៗក៏ដោយយើងត្រូវតែគិតថាខ្លួននឹងទទួលជោគជ័យពេលជួបការលំបាកស្មុគស្មាញយើងត្រូវតែគិតថាយើងនឹងឈ្នះយើងនឹងមិនចាញ់ជាដាច់ខាតពេលប្រណាំងប្រជែងអ្វីមួយជាមួយអ្នកដទៃយើងត្រូវតែគិតថាយើងជាមនុស្សពូកែមិនមែននៅក្រោមគេនោះទេពេលសម្លឹងឃើញឱកាសយើងត្រូវតែគិតថាយើងអាចធ្វើបានដោយមិនបាននិយាយពាក្យថាមិនអាចនោះទេព្រោះគំនិតដែលយើងគិតថាយើងនឹងជោគជ័យយើងនឹងឈ្នះយើងនឹងពូកែយើងនឹងអាចវានឹងគ្រប់គ្រងផ្លូវចិត្តរបស់យើងឲ្យខិតខំរកមធ្យោបាយយុទ្ធសាស្ត្រដែលនាំឆ្ពោះទៅរកជោគជ័យផ្ទុយទៅវិញបើយើងគិតពីបរាជ័យគិតពីចាញ់គិតពីមិនអាចវានឹងអូសទាញគំនិតរបស់យើងឲ្យជួបតែរឿងធ្លុះធ្លោយតែប៉ុណ្ណោះគិតថាខ្លួនពូកែជាងអ្វីដែលខ្លួនគិតទៅទៀតអ្នកដែលសម្រាប់ជោគជ័យពុំមែនជាមនុស្សក្បាលពាងដែកឬមានខួរក្បាលអចារ្យអ្វីនោះទេអ្នកសម្រាប់ជោគជ័យគឺគ្រាន់តែជាមនុស្សធម្មតាដែលបានបណ្ដុះបណ្ដាលការជឿជាក់មកលើខ្លួនឯងហើយធ្វើតាមអ្វីដែលខ្លួនបានគិតដោយពុំមានលក្ខខណ្ឌតែប៉ុណ្ណោះដូច្នេះចូលគុំទទួលស្គាល់នឹងគុំបង្ហាញឲ្យអ្នកដតីឃើញថាយើងមិនមែនជាមនុស្សប្រភេទនេះឲ្យសោះសូមស្វាគមន៍បងប្អូនជាទីមេត្រីសូមចុចពីថា Subscribe ដើម្បីបានវីដេអូប្លែកៗថ្មីៗខាងក្រោយទៀតសូមអរគុណ